Oh shit, here we go again. Okay, so stay in your Achnea. Swakum can with OTP. វីដេអូនេះចង់ប្រាប់អ្នកនរគ្នាអំពីការធ្វើមេឡឌីតាមបទចម្រៀងអ្នកនរគ្នាស្តាក់ធ្វើមេឡឌីតាមបទចម្រៀងអត់ចាញ់មែនទេប្រសិទ្ធសូប៊ីតចូលមើលវីដេអូនេះអ្នកនរគ្នាបាទគាត់នៅបេប៊ីអឺប្រហែលអ្នកនរគ្នាប្រហែលចេះប្រហែលចេះហ្នឹងហើយឥឡូវតយើងមាន ខ្ញុំមានអកប្បលា1នេះអើយគេក្រោយខ្នងស្រីម្នាក់131ហើយខ្ញុំអេតនិចសិស្សមក1ខ្ញុំប្រើពិសិដ្ឋនេះវិធីធ្វើងាយៗមែនតើគាត់អ្នកនរគ្នាអឺគាត់អ្នកនរគ្នាអូមកដាក់អញ្ចឹងមកហើយ play ទៅ យូអនយូសិតយូប្រេនយូប្រេនដូសន្តហ្វាគីងវើកយូអនដឺស្តាន់បាទនិយាយលេងអ្នកនរគ្នាមែនទេបាទដើម្បីធ្វើបានយើងធ្វើបានយើងត្រូវនេះយើងត្រូវធ្វើរូបអ៊ំជាសងសារបស់គេឥឡូវខ្ញុំយកចាប់ពីត្រង់ហ្នឹងទៅធ្វើទៅធ្វើចឹងសិនមកហើយដោះឲ្យហ្វេកកំភ្លេចដោះឲ្យហ្វេកផងអ្នកនរគ្នា ເຖີຈັ່ງໃຫ້ເຈິງຣີຄອດຕໍ່ມາພາດແຕ່ເຈິງຈັ່ງເຖີນັ້ນບໍ່ວ່າໂຕເຊົາໂຕມັນຄິດຊິນາມາຄອມເພລີດໄດ້ເລີຍນີ້ມາຈະບ້ອງວີໃນເຈຕໍ່ມາຈຸດຈັ່ງມາຫາຈຸດເລີຍນີ້ຫາຈຸດແຣນເດີຟິລຫາສະຕາດໂຕໂອເຄບານຟິລ 1 ហើយចុចលើកន្លែងនេះខ្ញុំលុបអានេះសិនហើយចុចលើចុចចេញពណ៌ខៀវលើកន្លែងនេះហ្នឹងដូចចាំងចុចចេញចាំងមកហើយចូលទៅកន្លែងនេះយើងវិញមក control A មកតមកទៀតចុចកន្លែងនេះមកហើយចុច convert to dumb piano roll វាអត់ដូចបាត់ជំនាញទាំងអស់ហើយតែយើងកែទៀតចឹងណាហ្នឹងហើយហើយយើងកែតាមហ្នឹងមកយើងកែតាដាក់មេឡូឌីមកហើយកែមកវាងាយជាងត្រូវអត់ងាយងាយជាងអ្នកនរគ្នាស្ដាប់ហើយធ្វើតាមហ្នឹងហើយតើយើងសាកបានរូបអ៊ំជាសងសារបស់គេមកគ្នាស្ដាប់ទៅអូខេដាក់ទៅលើតិច Two hours later. Don't you so sad over here?
nè chăm thơ thơ tia tới thơ nãy khó cai về chăm mau viết số chieng mẹ nói số chieng nè ok nên sẽ đáp bài thơ tạm what the